សូមចម្រើនពរញាតិញោមណានេះជាទស្សនភាពពេលព្រឹកណាឃើញផ្លូវបេតុងណាអមដោយសួនច្បារណាផ្លូវបេតុងថ្មីផងស្ថិតនៅក្នុងវត្តព្រះប្រសពភូមិព្រះប្រសពឃុំព្រះប្រសពស្រុកសាច់កណ្ដាលខេត្តកណ្ដាលក៏នេះទស្សនភាពនៅក្នុងទីវត្តខ្លះខ្លះមិនទាំងអស់ទេណាបន្ទាប់ពីព្រះសង្ឃលោកបានបុកសម្អាត នៅលើផ្លូវបេតុងរួចស្រេចហើយនោះណាមកភាពក៏បានថតជាវីដេអូឲ្យញាតិញោមបានមើលទាំងអស់គ្នាបាទណាព្រឹកនេះព្រះអាទិត្យណាចែងចាំងរស្មីតែម្ដងណាជះមកគឺស្រស់ស្អាតតែម្ដងបាទញាតិញោមចូលរួមណាទស្សនាទាំងអស់គ្នាទៅណានេះជាទស្សនភាពនៅក្នុងវត្តណាព្រះប្រសព ឥឡូវនោះព្រះសង្ឃកំពុងតែកើបសម្អាតណាសម្រាមដែលយើងបានបោះហើយនោះណាអញ្ចឹងជ្រះថ្លាញោមណាណានៅអានិសង្សនៃការបោះសម្អាតនិងសមិទ្ធផលដែលបានកើតឡើងជាបន្តបន្ទាប់សូមជ្រះថ្លាអនុមោទនី។